គណៈកម្មាធិការនយោបាយនានាបានគាំទ្រដំណើរការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលទី5នៅបានអបអរសាទរគណៈបកប្រជាជនកម្ពុជាដែលទទួលបានជ័យជំនះលើការបោះឆ្នោតយោងតាមលទ្ធផលប្រកាសបឋមរបស់គ.ចបកការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលទី5ថ្ងៃទី25កុម្ភៈមានគណៈកម្មាធិការចូលរួមចំនួន4គឺគណៈបកប្រជាជនកម្ពុជាគណៈបច្ឆន្តិអក្្កែគណៈប្វុនសិនពេជ្រនិងគណៈកម្មការកម្លាំងជាតិ យោងតាមការប្រកាសលទ្ធផលបឋមគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគមត្រនៅក្នុង model ភូមិទាំង8នៅសម្លេងចំនួនសរុបចំនួន152សម្លេងដែលនឹងរំពឹងទទួលបានអាសនៈចំនួន55អាសនៈគណៈបកដែលទទួលបានអាសនៈនៅក្នុងការបោះឆ្នោតនោះគឺគណៈបកឆន្ទៈខ្មែរមានសម្លេងគមត្រ1394សម្លេងដែលនឹងរំពឹងថាទទួលបានចំនួន3អាសនៈចំណែកគណៈបក Function ពេជ្រនៅក្នុងគណៈ កំពុងជាតិដែលចូលរួមនៅក្នុងការប្រកួតប្រជែងមិនបានទទួលបានអស្សនៈឡើយក្រៅការប្រកាសលទ្ធផលបឋមនេះបណ្ដាគណៈបកនយោបាយនានាដូចជាគណៈបកកម្លាំងប្រជាធិបតីគណៈបកបំងប៉ររតគណៈបកជឿពជនកម្ពុជាគណៈបកមូលីនាកាគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចគណៈបកមហាសាមគ្គីជាតិនិងគណៈបកធមមេថាបតីបានធ្វើសេចក្តីថ្លែងការណ៍អបអរសាទរគណៈបកប្រជាជនកម្ពុជាដែលបានទទួលបានជ័យជម្នះពីកបឆ្នោតប្រសិទ្ធិនេះ